ូលីតខ្លាំងនិងអេឡិចត្រូលីតខ្សោយអតែមួយសំណួរហ្នឹងទេប៉ុន្តែវាមានអីខ្លះនរនេះទី1ទៅលើអីយមន័យណាហើយទី2ហ្នឹងគឺអីភាពខុសគ្នាអញ្ចឹងមកសំណួរហ្នឹងដូចជាមានបានសំណួរដែរពីរសំណួរដែរអញ្ចឹងកត់ហើយបងប្អូនសប្តាហ៍ក្រោយទៅមកគ្រូគូសួរឲ្យប៉ះអ្នកណានៅហ្នឹងឆ្លើយណាតោះឥឡូវនេះបងប្អូនទាំងអស់គ្នារៀបចំសភៅទុកដាក់ហើយប្រមូលសម្ភារៈយើងដាក់តាមកន្លែងណាហើយរៀបតុកផងណារៀបតុកតាមកន្លែងដើមឲ្យមានរបៀបតោះប្រមូលហើយនេះហប់មូលមួយចិត្តហ្នឹងហើយគេប្រមូលក្រដាសទុកដាក់ផងណាអើតុកយើងរៀបរយអស់នៅតោះនេះអឺថ្ងៃនេះមានអារម្មណ៍រីករាយដែរប្រសើរប្រម៉ោងហ្នឹងតោះនេះបាទមែនទេអញ្ចឹងពេលណាយើងបានពិសោធន៍ជាក់ស្ដែងវាឃើញលទ្ធផលជាក់ស្ដែងអញ្ចឹងយើងមានសប្បាយចិត្តច្រើនមែនទេជាជាងរៀនតែទស្សនីរហូតមែនទេអញ្ចឹងមេរៀនយើងថ្ងៃនេះចប់ហើយគ្រូអរគុណអ្នកនរនេះដែលបានខិតខំប្រឹងប្រែងរៀនសូត្រណាប៉ុន្តែស្អែកឡើងមកកុំភ្លេចវេនបោសសម្អាតមើលបោសសម្អាតផងណានៅសម្រាប់អីហ្នឹងណាតោះអញ្ចឹងមេរៀនចប់ហើយបងប្អូនតោះអញ្ចឹងនាំគ្នាចេញទៅផ្ទះចុះណាអរគុណជើញទៅផ្ទះសុខសប្បាយបងប្អូនណាអរគុណលោកគ្រូបាទចេញចុះ